សត្វយំព្រោះមកជួយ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 ជុំអាណាចូលទៅក្នុងនេះដឹងនេះដឹងរលងអញ្ចឹងឯងមើលឃើញអារូងភ្នំរលងនេះអើវាធ្វើស្អីវាក្នុងឡើងរលងអញ្ចឹងHolly. Long way down. Look, look, me, me, so, so, not bad. How long? Chok bì lơ nu mau eh. Hai ban lang mo vinh. Đằng ấy. Chong su pu on ni. No, ngai, ngai ta no, tang ngai yeung chok. Look, look, pi nak no. Ngai te, ne chok ta kaom ta no. Chok lang, lang ta tam no. Hot lang te chok.Tên là chưa ôi chắc tớ chưa lăng rồi
ចុះចុះទឹកនោះជ្រៅណាស់ទៅនឹងតិចនោះឡានឬសូឡានអូអូយយកជាទូចមកដល់នេះទឹកមកត្រឡប់ត្រឡប់គួសំដាក់វានឹងដាក់វត្តដាក់វត្តហ្នឹងកន្លែងហ្នឹងអឺ